អរគុណ គេចាប់តាមមកយកចាប់តាមក្មួយមក បាទ លោកទាំងអស់នឹងបានសប្បាយហើយ បាទ បានសប្បាយហើយ។ វត្តខ្មែរប៉ាឡាញ់របស់យើងនេះ គឺដំណើរការនេះ គេថាបោះផលមែនតើញាតិញោម បាទ បោះផលណាស់ហើយ។ ញាតិញោមខ្លះនោះ គេថាមករាប់បាតហើយ មិនទាន់ត្រឡប់ទៅវិញទេ បាទ អូ សាធុណាស់។ អភិវេតនសិលសនចវត្តជួបនៅទៀតធម្មវត្តធម្មអាយុវណ្ណោសុខាងពាក់លាំង។ អូ ញាតិញោមអើយ ស្មានតែឃើញមនុស្សច្រើនចឹងទេញាតិញោមអើយ បងហើយមកនេះលេងឃើញគ្នាលេងញញឹមញញែមដាក់គ្នាសប្បាយ អូយដល់មែនតើនេះបង គេលេងក្រមអីខាងនោះហ៎ ហើយព្រះអង្គអ៊ីគីម ព្រះអង្គអ៊ីគីមមួយម្នេះ ព្រះអង្គអ៊ីគីម អ៊ីគីម ព្រះអង្គអ៊ីគីម សិល្បៈនេះអត់ឡាយ អត់អាចអូសអីនេះបាន។ អសាធុណាញាតិញោមណា ចា ចូលរួមបុណ្យកុសលរបស់យើង មួយរៀលក្តី ពីររៀលក្តី តាមសទ្ធាជ្រះថ្លារបស់យើង កើតជាតិណាណា នៅខាងអើដូអើហើយញាតិញោម យើងចង់ចូលមួយរៀលក៏បាន ពីររៀលក៏បាន ក៏តាមសទ្ធាជ្រះថ្លារបស់យើង ក៏ប៉ុន្តែយើងចូលច្រើនទៅក៏បានអើរបស់របរសេនាសនៈនោះវាឆាប់រួចដែរបង។ អូ សូមនេះទៀតណា សូមចងដៃចងអីទៀតបង អូចាស់ថ្លៃបង កទូកងោកលើក្បាលហើយ ប្រហែលជើញតាណាញាតិញោម បងនៅលេងហ្នឹងកំសាន្តហ្នឹងហើយបង។ អឺទីទៀតនឹងត្រូនហោះប្រហោះណា ចាប់ទស្សនីយភាពរបស់ញាតិញោមនៅសហរដ្ឋអាមេរិកនេះបង ហើយមិនមែនតែជនជាតិខ្មែរទេ ជនជាតិអីក៏មកដែរបង មកច្រើនណាស់បង។